ចាលួចម៉ូតូគេបានហើយតែអស់លក្ខជីបុគ្គលជនគេក្រោយទៅដឹងថាចោលយ៉ាអេសូយចាអស់លក្ខទៅមិនមែនថាចោលទាំងអស់ហ្នឹងគាត់សិតថាថ្ងៃហេងរបស់គាត់រហូតមិនជីវិតណាបាទយ៉ាងមិនចេះបាទគាត់ក៏លួចគេបានរាប់រយដងក៏មិនប្រកាសថាមិនជីវិតគាត់អត់មានថ្ងៃសូយណាបាទអេកកគាត់ចាជនសុសានម្នាក់ត្រូវបានសមត្ថកិច្ចខណ្ឌទួលគោកចាប់បង្គោលឲ្យនៅកបាស្ទឹងមានជ័យក្រោយពេលធ្វើសកម្មភាពលួចម៉ូតូមួយគ្រឿងម៉ាកស៊ុយស្គីនិចពោសពាក់ស្លាកលេខភ្នំពេញ 1CY0859 អញ្ចឹងបងប្អូនណាដែលបានលឺហើយ 1CY0859 ចាអាចទៅខណ្ឌនៅកបាស្ទឹងមានជ័យបានព្រោះទើបចាប់បានចោលថ្មីថ្មីបាទចាបានចាប់បានចាកាលពីវេលាម៉ោង3នៅសៀវថ្ងៃ22តុលាម្សិលមិញបាទសំជនសង្ស័យខាងលើមានឈ្មោះអ៊ុំចន្ទរតអាយុ18ឆ្នាំមុខរបរមិនពិតប្រកបនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាមុនកើតហេតុគេបានស្ពីកាបូបដាក់សោជាច្រើនប្រភេទទុកសម្រាប់ធ្វើសកម្មភាពលួចកសោផ្ទះនិងម៉ូតូណាដែលទុកប្រហែសនេះលួចកសោផ្ទះនិងម៉ូតូណាដែលទុកប្រហែសអញ្ចឹងបងបងសារភាពអញ្ចឹងហ្មងគាត់សារភាពអញ្ចឹងអញ្ចឹងអ្នកទុកម៉ូតូត្រូវវិចិត្រយាយកុំឲ្យលោកចៅគាត់មើងងាយឃើញគាត់សំដីគាត់គាត់ថាគាត់ចាំលួចអ្នកណាដែលទុកប្រហែសចាហើយនៅថ្ងៃអស់លក្ខនេះម៉ូតូដែលលួចគេបានសម្រេចនោះគឺគេបានលួចកាច់សោកនៅម្ដុំខាងក្រោយអាវុធហានរេធនីភ្នំពេញនេះក្បែរបកកៅហ្មងហ៊ានណាស់របស់ចៅចាគេថាកន្លែងណាកាន់តែគ្រោះថ្នាក់កន្លែងនឹងកាន់តែធ្វើប្រហែសមែនទេកន្លែងណាដែលគ្រោះថ្នាក់កន្លែងហ្នឹងក៏ជាកន្លែងនៃសុវត្ថិភាពបំផុតដែរគេត្រឹមតែលោកចៅព្រោះបងប្អូនគេថាលោកក៏ពិតហាត់គ្រួយពិតហាត់ក្បែរពិតហាត់តែអញ្ចឹងចៅវិញមានមួយលួចទៀតទេណាបងប្អូនគិតអញ្ចឹងណាអញ្ចឹងហើយលោកចៅក៏ដឹងហើយក៏ដឹងកន្លែងហ្នឹងក៏ថាកន្លែងណាដែលគ្រោះថ្នាក់គឺសុវត្ថិភាពបំផុតចាហើយគាត់លួចបានហើយហ្នឹងគឺលួចកាច់សោះកូននៅម្ដុំក្រៅពិតហាត់នេះនេះខ្ញុំពេញបំរងយកទៅលក់នៅម្ដុំឃ្លាំងរំសេវតែចៃដន្យជីដល់មុខផ្សាររំកោក៏បានទៅបុកគូរថយន្តគេពីក្រោយតែត្រូវម្ចាស់រថយន្តខ្វាត់ហើយសមត្ថកិច្ចបោះផ្សាររំកោមកដល់ធ្វើការសួរនាំទៅដឹងថាជីចៅលួចម្ដងគេបាទសួយបាទបុកហើយក៏នាំខ្លួនជនសង្ស័យទៅលើមកបុគ្គលឲ្យនគរបាលដល់ពេលសំសាយតិចដល់ហើយហ្នឹងទៅអរគុណដល់ម្ចាស់ឡានអូចៅម្ចាស់ឡានហ្នឹងក៏ម្ចាស់ឡានខ្វាត់បានហ្នឹងក៏បានដឹងថាចៅទៀតហើយចឹងចាអញ្ចឹងអ្នកដែលគួរអរគុណហ្នឹងអរគុណសមត្ថកិច្ចហើយអរគុណម្ចាស់ឡានផងមិនបីហូរតតឃើញទេបាទម្ចាស់ម៉ូតូអញ្ចឹងហ៎ចាម្ចាស់ម៉ូតូអរគុណសមត្ថកិច្ចអរគុណម្ចាស់ឡានមួយទៀតមិនបីហូរតតឃើញទេណាធម្មតាកញ្ញារស្មីតបុកគីហើយមិនមកចាំថាយើងត្រូវខុសហើយតបុកគីយើងខុសហើយអញ្ចឹងធម្មតាការខូចខាតអញ្ចឹងគេមិនឲ្យបដោយទៅទេគឺត្រូវការខាត់ដើម្បីធ្វើការសងថ្លៃប៉ានេះប៉ានេះប៉ុន្តែមិននឹកស្មោះប៉ះចំចោលមានឯសងថាមានបុគ្គលឲ្យសមត្ថកិច្ចទៅចាគឺនៅណាអញ្ចឹងហ្នឹងក៏គាត់បានចូលរួមចំណែកចាប់បានចោលដែរបាទចាប់បានចោលហ្នឹងដោយសារចោលបុកគាត់អរគុណច្រើនចាពលមានមែនតែប៉ុណ្្នឹងឯងអញ្ចឹងរងថ្ងៃហ្នឹងជន់សន្សៃកំពុងនៅឃុំខ្លួនម្ដងសោះនៅនគរបាលបោះស្ទឹងមានជ័យចាហើយចំណាយម៉ូតូត្រូវបានម៉ៅសាវឿនលោកម៉ៅសាវឿនដែលជានាយកបោះនគរបាលស្ទឹងមានជ័យប្រកាសរកម្ចាស់ម៉ូតូឲ្យមកទទួលហើយក៏ដាក់ពាក្យបណ្ដឹងទៅបោះនគរបាលឲ្យយកឯកសារពាក្យពន់ហ្នឹងដើម្បីមកទទួលយកម៉ូតូវិញចាលោកម៉ៅសាវឿនដែលជានាយកបោះនគរបាលស្ទឹងមានជ័យអញ្ចឹងបងប្អូនណាដែលបាត់ម៉ូតូបាទនៅស្ថានភាពនៅក្នុងរូបភាពបាទរូបម៉ូតូយើងមកពោសឆ្លាក់លេខ 1CY0859 យកឯកសារទៅប៉ុស្តិ៍ស្ទឹងមានជ័យដើម្បីទទួលយកម៉ូតូមកវិញបាទចាលួចនៅព្រោះអាវុធហាត់នឹងឯងបាទបើនិយាយទៅយើងមើលទៅចៅឥឡូវសបោក្មេងក្មេងគេហៅស្អីហើយឥឡូវហ្នឹងវាចិនសិស្សសាលាទៀតចាដូចក៏លោកមកចាប់បានសិស្សសាលាបឹងកោសិស្សសាលាទូពុំចាយកលុយជក់គ្នាអត់លុយជក់គ្នាញៀនទៅហើយបើនិយាយពីបទពិសោធន៍ពេញខ្លួនពេញខ្លួនបတ်សោតរៀនសិក្សាចេះដល់បတ်សោតខាងលួចដូចជាណារិស័យនិយាយមិញហ្នឹងនិយាយរំទៅបတ်សោអីមានគ្រប់បតាប់ហ្នឹងបាទបើផ្ទះហ្នឹងចាក់សោទ្វារខាងក្រៅក៏គាត់អាចកោះយកបានបាទម៉ូតូប្រហែលគាត់អាចឆ្កឹះឆ្កៀកាច់សោកូនទៅយកទៅបានបាទអញ្ចឹងយើងថានេះជារឿងមួយក្នុងសង្គមយើងបាទគេថាកើតមានញឹកញាប់នៅក្នុងសង្គមយើងផងដែរបាទអរគុណយើងនៅតោងទៅនឹងរឿងសង្គមយូណាក្តៅក្តៅគឺតាក់ទងទៅនឹងបាទចាប់តាមប្រមាញ់អាក្រមធ្វើសកម្មភាពចក់តាមផ្លូវអញ្ញាសិស្សដែរឥឡូវកំពុងខ្លាចជឿក្តៅមួយដែរក្នុងព្រីត្រីពំពេញយើងប៉ុន្តែមុននឹងជំរាបជូនបន្តសូមសម្រាប់បន្តិចជុំចូលតាមកម្មវិធីបាទអរគុណ
បេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះគឺបានមកពីរថយន្តសម្រាប់ចិត្តរបស់ខ្ញុំហ្មង Hot Thai A25 អ្នកដឹងទេ Hot Thai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុខភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុត Hot Thai A25 Hot Thai A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានបាទសួស្តីប្រិមិត្តសាជាថ្មីឥឡូវចូលរឿងបន្តទៀតតែម្ដងអត់ទៅណាពីរីករាយព្រមពេញយើងទេបាទតែមានចំណងជើងធំធំថាតាមប្រម៉ាញ់ក្រុងចៅឆក់ដៃស្អិតបាន6នាក់ដែលជាមុខសញ្ញាយ៉ាងសកម្មក្នុងរីករាយព្រមពេញចាអញ្ចឹងអបអរសាទរអបអរសាទរបាទអបអរសាទរដល់សមាជិកបាទចូលស្រ័យដល់ក្រុងបាទក្រុងឆក់បាទសមាជិកនគរបាលបានដេញចាប់មុខសញ្ញាដៃស្អិតដែលជាមុខសញ្ញាឆក់យ៉ាងសកម្មក្នុងរីករាយព្រមពេញបានចំនួន6នាក់និងដកហូតបានម៉ូតូទំនើបចំនួន3គ្រឿងហេតុការណ៍នេះស្ថិតនៅចំណុចផ្លូវ142កែងផ្លូវ67មុខភោជនីយដ្ឋានសូរិយាក្នុងសង្កាត់ផ្សារថ្មី2ខណ្ឌដូនពេញវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី22ខែតុលាឆ្នាំ2017មន្ត្រីសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យឈ្មោះសុកខេងភេទប្រុសអាយុ18ឆ្នាំឈ្មោះសុកដាភេទប្រុសអាយុ16ឆ្នាំឈ្មោះមាសភឹមភេទប្រុសអាយុ15ឆ្នាំឈ្មោះភៃលីគឹមសួរអាយុ15ឆ្នាំបាទជនសុខស័យទាំងអស់គឺសិតតែនៅអាយុវ័យក្រោម20ឆ្នាំទាំងអស់ក្រុមជនសុខស័យតែ6នាក់នេះជាមុខសញ្ញាឆក់យ៉ាងសកម្មក្នុងរាជធានីភ្នំពេញបន្ទាប់ពីសមត្ថកិច្ចធ្វើការតាមដានស្រាវជ្រាវនិងតែងតែចេញសកម្មភាពនៅពេលថ្ងៃរហូតឈានដល់ការតាមប្រម៉ាញ់បន្ទាប់ពីឃើញសកម្មភាពឆក់កាបូបពីជនជាតិបរទេសជាក់ស្ដែងតែម្ដងបាទមានតវងឃើញថាពួកហ្នឹងជាសង្ស័យធម្មតាឥឡូវភ្នំពេញគឺតំបន់ណាក៏ដូចតំបន់ណាជាពិសេសគឺតំបន់តកាហេតតំបន់ដាវសម្បូរចោលឆក់ឆោអីហ្នឹងគាត់ត្រូវត្រៀមខ្លួនគាត់ហើយសមត្ថកិច្ចយកគឺមិនអាចបដែតបដោទៀតទេកុំឲ្យជាវៀងជាប្រុសឬកូនដែរម្លប់ផ្សារដើមកោសម្បូរចោលឆក់ម៉េចបាទអញ្ចឹងបើរឿងហ្នឹងផ្អែលដល់ថ្នាក់លើអញ្ចឹងទៅអញ្ចឹងនឹងមានការស្ដីបន្ទោសពីថ្នាក់លើថាអាញាធោអនបាទគ្រប់គ្រងកន្លែងខ្លួនឯងអនគួរអនសូដែលបង្ហាញនៅវីដេអូមួយចោលឆក់ជនបរទេសទាំងកណ្ដាលថ្ងៃត្រង់ដែលជនបរទេសជិះលើម៉ូតូតុកតុកបាទវាជាក្តីអាម៉ាស់មួយដែលប៉ះពាល់ដល់មុខមាត់ជាតិដែរអញ្ចឹងបរទេសទាំងនឹងគេអាចយកទៅផ្សាយភាយថាគេមកកម្ពុជាភ័យខ្លាចណាស់អឺតាមអសន្តិសុខចឹងទៅចាអឺកបោបអីជិះដល់ក្នុងតុកតុកហើយនៅមានចោលឆក់ទៀតអញ្ចឹងហ្នឹងមាត់មួយពីរបាទអញ្ចឹងដូចនេះដើម្បីកុំឲ្យមានការបាទបន្ទោសពីថាលើថាតំបន់របស់ខ្លួនអសកម្មអញ្ចឹងមានខំប្រឹងបាទស្វែងរកឬក៏ស្រាវជ្រាវអាសាចុះល្បាតបាទអាសាចុះល្បាតមើលក្រុមណាដែលជីម៉ូតូគ្នាច្រើនបាទ3 4គ្រឿងជុំជុំឬក៏សកម្មភាពផ្លៃផ្លៃអីចឹងអញ្ចឹងបើថាដឹងអាសមុខសញ្ញាស្រួលតាមដានទៅអត់ខុសទេបាទអញ្ចឹងបើសិនជាធម្មតាក្រុមនេះបើសិនកន្លែងណាមានប៉ូលីសមានសមត្ថកិច្ចអីចឹងអត់ហ៊ានធ្វើសកម្មភាពទេអញ្ចឹងធ្វើម៉េចដើម្បីអាចចាប់បានធ្វើការតាមដានមានដីថាខាងសមត្ថកិច្ចប្រឡងខ្លួនបាទធ្វើអ្នកដំណើរធ្វើអីឬក៏ធ្វើស៊ីវិលធ្វើអីចឹងទៅទើបអាចឈានដល់ចាប់បានបាទករណីនេះឥឡូវយើងចូលបន្តទៀតតិចនៅក្នុងថ្ងៃកើតហេតុនោះដោយសមាជិកខុសផ្សារថ្មីទី2បានធ្វើការចោះល្បាតតាមមូលដ្ឋានគូឃើញក្រុមជនសង្ស័យទាំង6នាក់បានធ្វើសកម្មភាពឆក់កាបូបពីជនបរទេសតែមិនបានសម្រេចងាប់គ្នាជិះរត់គេចក៏ត្រូវសមាជិកដេញចាប់បានទាំង6នាក់តែម្ដងនិងដកហូតបានម៉ូតូ3គ្រឿងដែលសិតតែជាប្រភេទម៉ូតូទំនើបដែលពួកគេតែងតែយកមកប្រើប្រាស់សកម្មភាពឆក់ប្លន់ដើម្បីងាយស្រួលជិះគេចម៉ូតូទំនើបហ្នឹងមានន័យថាម៉េចញ៉ាំស្អីមានឲ្យពួកម៉ូតូលឿនបាទជាពិសេសគឺម៉ូតូហើយម៉ូតូល្អអីចឹងបាទប្រើម៉ាស៊ីនអូតូប្រើអីណាសួរគេចតាមផ្លូវវិលាតកលុកទៅដល់ផ្លូវដួងហែមអីសមាគិច្ចវិលមុខហូមឃើញទេវិលាតកលុកឡើងភ្លុចនោះចាញ់ទៅច្រកណាច្រកណីរបស់គាត់បាទណាថាថាម៉ូតូហ្នឹងងាយស្រួលក្នុងការឆក់បាទជនសង្ស័យទាំង6នាក់រួមជាមួយនឹងវត្ថុតាងម៉ូតូ3គ្រឿងត្រូវបានកម្លាំងសមត្ថកិច្ចនាំយកទៅសាក់សួរនៅប៉ុស្តិ៍ផ្សារថ្មីទី2និងបញ្ជូនបន្តទៅអធិការដ្ឋាននគរបាលខណ្ឌនពេញដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទនិយាយពីនេះបើនិយាយរូបភាពបងប្អូនប្រិមិត្តតាមដានអ្នកគ្នាថាសាច់ឈាមគួរស្រស់ថ្លាល្អបាទវ័យនៅក្មេងបាទហើយរូបរាងអីគួរជឿថាគួរមិនណយដែរគួរមិនបានកូនអ្នកក្រអីដែរបាទចា៎ហើយ
ហេតុអ្វីបានរហូតដល់ថ្នាក់ហ្នឹងរហូតដល់ហ៊ានធ្វើសកម្មភាពបាទតាមដងផ្លូវសកម្មភាពដល់សង្គមស្អប់ខ្ពើមបាទតើអាជីវរដ្ឋស្អប់ខ្ពើមបាទនេះសំណាងឲ្យដែលសមាគមដេញចាប់បានមុនជីវរដ្ឋចូលបើសិនជាជីវរដ្ឋចាប់បានវិញគឺត្រង់ខ្លួនបាទហើយអ្វីដែលបងប្អូនជីវរដ្ឋគាត់ឆ្ងល់ថាអីក្រុមឆក់ក្រុមចៅឆក់ហ្នឹងឥឡូវច្រើនច្រើនមិនវិញឆក់ម្ដងអមច្រើនគឺចាប់ពី2អ្នកឡើងទៅជីវរដ្ឋគាត់ឆ្ងល់មានអ្នកបិទគូតមានអ្នកអីគេបាទនេះឯងមានន័យថាអ្វីដែលបងប្អូនជីវរដ្ឋឆ្ងល់រាល់ដងតែច្រើនតែ2អ្នកអីឯងបាទប៉ុន្តែឥឡូវគឺចាញ់ឆក់ម្ដងគឺម៉ូតូចាប់ពី2គ្រឿងឡើងទៅ3គ្រឿងទៅ4គ្រឿងអស់បាទហើយសួរថាហើយអ្វីឥឡូវខាងបច្ចេកទេសសូមបាទយកចាក់រូបចាស់តិចរូបចាស់រូបបាទកាមេរ៉ាសវត្ថិភាពដែលក្រុមទាំងនេះគាត់ធ្វើសកម្មភាពតាមផ្លូវឥឡូវយើងមើលរូបភាពបាទតើម៉ូតូប្រមាណគ្រឿងដែលគាត់ធ្វើសកម្មភាពឆក់នោះចានេះបាទអញ្ចឹងមានអាមុខមួយគ្រឿងណាតែ2អ្នក2អ្នកមួយចាប់ដើមជីកបាំងរៀបរៀងចាប់ដើមជីករៀបរៀងអ្នកដំណើរឲ្យមួយមកពីក្រោយឆក់បាទដល់ពេលមួយមកពីមួយឆក់បើសិនជាទៅមុខនឹងវាឆក់អត់បានទេមានអាម៉ូតូមួយគ្រឿងទៀតមានម៉ូតូមួយគ្រឿងហ្នឹងគឺត្រូវតែឆក់ឲ្យបានហ្មងបាទអញ្ចឹងឧទាហរណ៍ថាឥឡូវម៉ូតូទី2ហ្នឹងគឺឆក់អត់បានហើយបាទឆក់អត់បានអញ្ចឹងបើសិនជាជួយរកគ្រោះដួលហើយអញ្ចឹងអាទី3ហ្នឹងហើយបាទទៅឆក់បន្តហើយមានអាបិទគូទៀតចា៎បាទដល់មានបិទគូហើយអញ្ចឹងទៅទៅមុខហើយដល់ផ្លូវមុខគឺចាប់បានប្របៃគ្នាឆ្វាច់បាទប្រហែលដូចថាមាន4ទឹះប្របៃគ្នា4ទឹះហ្មងប្របៃដាអញ្ចឹងសមត្ថកិច្ចគាត់ឈឺក្បាលវិលមុខដែរបាទចាហើយឥឡូវមើលបងប្អូនមើលពីតើគួរឲ្យស្គាល់នេះគេដួលមួយហើយគ្នាវាមកម្នាក់មកម៉ូតូទីសម្រាប់បឆក់តបាទនេះហើយជាសកម្មភាពក្នុងសង្គមយើងបច្ចុប្បន្នដែរក្រុមចៅហ្នឹងចេះអាប់ដេតបាទចេះអាប់ដេតគឺមានន័យថាឆក់ម្ដងៗហ្នឹងគឺមិនពីរអ្នកអីទៀតឥឡូវគឺដឹងអា3 4អ្នកឡើងទៅហើយគាត់នេះគឺ6អ្នកនេះគឺគាត់ចាប់ដែរម៉ូស៊ីតាមយុទ្ធសាស្ត្ររបស់គាត់ណែណាហ្នឹងបាទម៉ូតូ3គ្រឿងមួយគ្រឿងមាន2អ្នកមានអាមួយនៅពីមុខចឹងទៅអាមួយអ្នកឆក់ចឹងទៅហើយមានបិទអាមួយគ្រឿងទៀតគូចឹងទៅបាទផ្លៃផ្លៃហើយពើខ្លះទៅម៉ូតូមួយគ្រឿងត្រូវប៉ូលីសចាប់បានដួលអីចឹងទៅរត់គេចទៅរត់ទៅជីកមួយគ្រឿងទៀតធ្វើម៉េចឲ្យរួចខ្លួនចឹងទៅដើរកន្លងមកសកម្មភាពទាំងនេះតែតកើតមាននៅក្នុងរាជយើងអញ្ញារសិញហើយគាត់សង្កល់បាទនេះជាកាមេរ៉ាឬកាមេរ៉ាសុខភាពក្តីឬគេហៅថាជារូបភាពចាស់កន្លងទៅហើយក្តីប៉ុន្តែគូគូឡរដែរបាទជាមុខសញ្ញាមួយដែលបាទបងប្អូនជីវរដ្ឋយើងធ្វើការគាត់សង្កល់ចំណាំថាក្រុមចៅវាធ្វើសកម្មភាពបហផាដើមមុនចឹងដែរដែរបាទហើយជាពិសេសហ្នឹងគឺបងប្អូននារីនារីបាទសូមគាត់បាទកុំអួតគ្រឿងអលង្ការខ្សែកខ្សែដៃហ្នឹងហើយនឹងកបោកហ្នឹងព្រោះអីក្រុមចៅឆក់ហ្នឹងវាមិនឆក់អីទេក្រៅពីឆក់កបោករបស់នារីហ្នឹងគេច្រើនឥឡូវបាទគឺមុនល្បីខ្សែកខ្សែដៃហ្នឹងទៅតែឥឡូវពិបាកពេកព្រោះអីពីនារីគាត់ឆ្លាតក៏អលែងពាក់ពិតពិតតែពាក់ខ្លាំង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 ដូចដូចចាបាទបើគាត់ពាក់គាត់បិទចិត្តតែហើយបើជួបការគាត់ដឹងថាផ្លូវគាត់ទៅនឹងមិនស្រួលអត់មានសុវត្ថិភាពគាត់ដោះទុកសិនបាទដោះមិនស្រួលដោះដាក់ក្នុងកាបូបម្ដងបាទដល់ពេលចៅវាសឡឹងមើលកាបូបទៅនោះឆក់ខ្វាច់ទៅទាំងមូលទាំងអស់ទាំងកាបូបលុយទាំងខ្សែកោខ្សែក្តីគ្រឿងអលង្ការនៅក្នុងកាបូបហ្នឹងទៅទាំងអស់បាទអញ្ចឹងបានចៅលើចូលចិត្តឆក់អញ្ចឹងដោយសារចំណេញមូលអញ្ចឹងអាណិស័យបាទហើយនេះករណីជាសារមួយបាទហើយក្នុងសង្គមយើងទោះជាកែឡើងនៅដដែលដដែលលើចង្កដាល់គូជាមេរៀនមួយជាសារមួយហៅគូអបអសាតូបាទដល់សមាគមដែលគាត់ខិតខំនៅតាមមូលដ្ឋានរបស់គាត់ទោះបីជាកន្លងមកគាត់នៅមានការធ្វេសប្រហែសនៅមានបតែបតោឲ្យក្រុមចៅឆក់នៅតំបន់មូលដ្ឋានរបស់គាត់មិនប៉ុន្តែគាត់ខិតខំណាស់បាទជាក់ស្ដែងដែលឥឡូវហ្នឹងថាខាងបច្ចេកទេសបាទចាក់រូបភាពដែលគាត់ចាប់បានអាក្បាក្រុមក្មេងស្ទៀវដែលគាត់ធ្វើសកម្មភាពឆក់បាទនេះបាទទាំងអស់នេះហើយក្មេងក្មេងនឹងកូនពីណាកូនពីណីទេបាទចឹងបើសិនជាពុកម្ដាយបានឃើញហើយបាទដឹងមានអារម្មណ៍យ៉ាងម៉េចយ៉ាងស្អីបាទនេះរឿងចានេះស្ដាងតែសមត្ថកិច្ចចាប់បានបើថាវិជ្ជាប្រវត្តិចាប់បានមានយ៉ាងម៉េចត្រង់ត្រង់ប៉ុណ្ណឹងឯងព្រោះគាត់ហ្នឹងគេវាយកុំថាគេព្រោះឆក់គេមើលទស្សនភាពមិញណាវាតានារីនារីហ្នឹង
គាត់ខ្ទេចមុខខ្ទេចមាត់រងរបួសឈឺសាច់ប៉ុណ្ណាវាពងជីជីម៉ូតូដួលត្រឡប់ចាប់តោងនេះបាទហើយបើនិយាយពីគាត់ទៅវិញប៉ុណ្ណឹងជឿកញ្ញារស្មីថាបើត្រឹមលុយចាយលុយរៀនសូត្រគេថាគាត់មិនខ្វះទេលើគេហើយនៅវ័យឪពុកម្ដាយនៅទំនុកបំរុងបាទនៅទទួលបន្ទុកឪពុកម្ដាយបាទខ្លាចតែគាត់បាទរោស៊ីចឹងដោយសារគាត់ទៅលីងលបែងស៊ីសងជួគ្រឿងញៀនហើយកន្លងមកបងប្អូនជាប្រវត្តិគាត់ដឹងហើយមិនចាំឆ្ងល់ទេចាប់ក៏ក្រុមចៅវ័យវ័យប៉ុណ្ណឹងសួរថាហេតុអីមិនឆក់ប្លន់គេបាទដោយសារខ្វះលុយជួគ្រឿងញៀនទីគ្រឿងញៀនហើយសួរមានឪពុកម្ដាយអត់មានមានផ្ទះសម័យអត់មានហើយហេតុអីបានមានឪពុកម្ដាយមានផ្ទះសម័យហេតុអីបានទៅធ្វើការឆក់ប្លន់ចឹងបាទអត់ហ៊ានសុំលុយម៉ែជក់រឿងញៀនឆក់ខ្លួនឯងចឹងទៅបាទនំសុំសង្គមយើងមកជាមេរៀនមួយផងដែរអរគុណផងដែរឥឡូវក៏មកនិយាយច្រើនចូលរឿងតែម្ដងខាងខាងរឿងស្